ឲ្យសមានេះអានេះក៏បដូរចកេះនេះនេះឲ្យស្ដាមណាវាយបាទជួយបាននេះណាវាយបាននេះបាននេះត្រាវាងលៃល្អមែនដែរដឹកមួយអានេះបាទសុស្ដីបងប្អូនប្រិមត្តបាទឡាយទេស្នាមមកការគួតូសងសឹកបងប្អូនបាទខាងម៉ាត់ឆ្វេងសមាធិនេះម៉ាត់បាទសងសឹកខាងតំបៀងដើរបាទដោយសេចទី1នោះបាទខាងតំបៀងដើរឈ្នះហើយម៉ាត់ឆ្វេងអត់អស់ចិត្តទេបាទសងសងសឹកវិញបាទសងសឹកវិញបាទខាងតំបៀងដើរនោះបាទមានស្មាត់ណាស់ស្មាត់ញាមានសេងលីហើយនឹងដែនប៉ាសេបងប្អូនបាទនេះបាទវាយប៉ោងប្រាជិញក្រៅបាទសងសឹកបានដែរឬក៏អត់បាទនេះមកវិញតើចេញក្រៅប្រទីណាមកបើចូលត្បាក់មកវិញស្អាតមែនតើបាទឡើយមកវិញមកវិញបើវាយបែកបរាលីបាទមកវិញតាមបាត់ញ៉ាក់បាត់ញ៉ាក់ហ្នឹងបាទមកវិញតើបើចូលញ៉ាំញ៉ាបាទឡើយណាណាបោះមកចូលមកវិញស្វ័យបានវិញបោះអត់ឆ្លងទេអត់ឆ្លងទេមកវិញអាស្ដាយមែនដែរមកបាត់ប្រមេអេមកខ្សែត្រង់បាត់ទេតើចូលញ៉ាំញ៉ាបានឡើយណាអាវាយទៅចូលវាយមកជួយមកក្របទៀតសមានៀតចុចតលះបាទបានបន្ទោបានបន្ទោអត់ជួយតើបានណាបាយភីលីអេវាយបាយប្រាសវានៀតឡោះក្តារប៉ាត់លេបារ៉ាណាចូលទៅណាចូលទៅត្រង់ចូលមកវិញអាឡោះមកណាណាបោះមកឆ្វេងចូលយកដល់ឆ្វេងបោះទៅក្រោយមកចូលញ៉ាំណាមកវិញអាមកបោះមកក្រោយទៅវាយចូលសវេមកឆ្វេងទៅមកទៅប្រកបទៀតបានដែរសវេបានអីយ៉ាអេណាវាយជែងក្រៅបាទហើយបាទណាវាយណាជែងក្រៅបាទមកបងប្រិមត្តអេមកវិញទៅឡងណាបាទប្លោះកណ្ដាលឯចូលញ៉ាញ៉ាយកអត់បានទេបាទញ៉ាយកអត់បានទេអេទៅប្រកបទៀតឲ្យចូលបញ្ញាំណាអាញ៉ាប៉ាសិនអូហូយវាយអត់ដល់អបសាយត្រង់នៅស៊ីសុវណ្ណនេះបានហើយបាទស៊ីសុវណ្ណនេះឫសាយត្រង់នោះណាអមកោគេទៅចូលសុវណ្ណនេះមកវិញមកក្រោយមកឃើញថាអើយសុវណ្ណនេះបោះអត់ឆ្លងទេបាទសុវណ្ណនេះមកឆ្លងទេមកសាយត្រង់នេះចេញក្រៅបាត់ហើយតើចូលញ៉ាំញ៉ាបាទហើយណាអាវាយទៅមកបោកបើមកឆ្វេងណាអាចាំញ៉ាំមកឆ្វេងទៅបើតាមទៅខ្លួនខ្លាំងមកបងអ្ហ៎
ជាអូហូតែត្រង់អស់មែនទេបាទតែត្រង់អស់មែនទេយកមកមកវិញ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 បាទចាប់ដៃបន្តែបើស៊ីខាងក្រោយហ្នឹងបងអត់ចូលក្រោយបាទឡើងស្វីបាទយើងពី map ឆ្វេងបាទបន្ទុក5ទល់នឹង4បាទណាបាទចេញក្រៅហើយបាទចេញក្រៅហើយបាទចេញក្រៅហើយអេបាទហើយមកតាក់ play បាទឡើងស្វីបាទយើងពី map ឆ្វេងទៅប្លង់កណ្ដាលបាទចូលក្នុងបាទបាទត្រាវាតែបាទណាស់ណាស់បាទឃើញមួយមួយដល់ល្អមែនតើបាទល្អមែនតើតែវិញវាយចាញ់ពីស្មាត់ណាស់មកប្រឡោះកណ្ដាលមកចូលថ្នាក់ម៉ាត់វិញបាទឡើយសវណ្ណិតអានេះក៏បដូរចកេះមករាល់បាទអូចកេះមករាល់បាទវិញបាយចាញ់ពីម៉ាត់ឆ្វេងបងប្អូនបាទទូ5ទល់9ដូបាទណែតោហើយបាទចូលថ្នាក់ស្មាត់ញាណែបាទឲ្យណែបាទណែបោះបាទវាយបាទបាយបរាស់បាយបរាស់បាទបាយបរាស់ដល់ហើយបាទចូលថ្នាក់ណែឲ្យឆ្វេងវិញវាយបាយបរាស់បាទហើយបាយបរាសេងលីបាទសេងលីវិញបាទវិញបាញ់ពីស្មាត់ណាងបាទអោតែបលីហើយបាទស្មាត់ណាងអេតោអាចខ្សែត្រង់បាទចូលមកសេងលីបាទឲ្យដមីបោះមកក្រោយបាទមកក្រោយល្អមែនតើបាទមកម៉ាប់បរីក៏ចូលត្រង់មុខហ្នឹងរែកពីណាមកហើយដាក់ចូលកញ្ញាម៉ាត់ឆ្វេងអាឡើយម៉ាត់ឆ្វេងម៉ាត់ឆ្វេងមកតែត្រង់មកតែចូលស្វេងណាងដែរប្រណាងយកអត់បាននេះតលាក់មកមកក្រមឯងតែបានហើយវាយប៉ោងប្រាប់បាទម៉ាត់ឆ្វេងវាយបានសម្បានទៀតឲ្យម៉ាត់ឆ្វេងណាវាយទៅចូលស្វេងណែនោះបាទអាចូលកញ្ញាមកជួយណែបណ្ដាយកអត់បានទេបាទយកបន្ទូអត់បានទេវាយពីណាងបាទបន្ទុក4ទល់នឹង6បាទមកប្លង់កណ្ដាលនេះមកវិញយកល្អណាស់បាទឲ្យសវណ្ណិតនេះបើវាយទូប្រាស់ទៅឆ្ងាយណាឡាធ្វើវាយពីមកជួយខ្សែត្រង់នេះល្អមែនតើបាទបាទដាក់ចកែមកហើយបាទសេងលីអត់យកទេបាទខ្សែត្រង់បាទខ្សែត្រង់មកឡាននេះបន្ទប់7ហើយបងប្អូនប្រេមឺបាទ7ទល់នឹង4បាទខាង3នាំមុខងូនមែនទេមកចូលថ្នាក់បាលមីញ៉ាបាទឲ្យឆ្វេងវិញបោះផាត់ដៃសវណ្ណីហើយវាយមកស្មាត់ណាងបាទស្មាត់ណាងតាពាំងដើរមកហើយដល់ចូលថ្នាក់ម៉ាត់ឆ្វេងបាទហើយឲ្យម៉ាត់ឆ្វេងស្អាតណាបាទចូលថ្នាក់ដែរខាងក្រោយហើយណាបាទដែនធ្វើបាទហើយនៅប៉ាសេធ្វើម្ដងមើលបាទបាទឡើងបន្ទូឡើង5បាទបន្ទូឡើង5
Okay. Bola Manit. Uy. Ah, mak pagi pek ba. Ah, pagi pek ngok bocol ba mak kei vai brai at bo de. Ku teu pi jengai ba teu pi jengai. Cho cả nhà xây lì và lại nhà đồng ý thứ này mà thuê vô ban anh biết ơi mà thuê để áo với chỗ nọ bà này vào nó ra về quay bà mà ơi mà thuê vậy vào vài phòng ra vào vài phòng ra à lo bên đây mà lo bên đây là bắt đầu bay ai bằng phôi phải mất bắt đầu phạm bay và phạm bay tôi phạm bôi cả đôi linh mà បងប្អូនឡើយយកបន្តទៀតបងប្អូនប្រិមត្តបាទបន្តទៀតបាទសវិបាទចេញពីម៉ាប់ឆ្វេងបាទបន្ទប់8ទល់នឹង6បាទកាម៉ាប់ឆ្វេងនាំមុខ2គ្រាប់បាទហើយបាទចូលដល់សេងលីបាទសេងលីវាយជាប់ប្រាស់បាទមកវិញមកឲ្យស្ដាមណាវាយប្រឡោះបាំងសវណ្ណនេះល្អមែនទេបាទវិញវាយពីស្មាក់ណាងបាទណាទៅខ្សែត្រង់មកចូលក្នុងមកវិញបាទឲ្យបាននេះបាននេះឲ្យវាយចេញក្រៅបាទបាននេះវាយចេញក្រៅអេទៅឲ្យត្រាវាយចេញក្រៅបាទអើយបាទចូលកញ្ញាស្វាត់ណាងបាទឡើយណាងបាទខ្សែត្រង់ចេញក្រៅបាទទូ9មក9ទល់នឹង7នេះមកធ្វើមកប្រកទេបាទខ្សែត្រង់បាទឡើយណាងស្រួយបាទចូលសវេមកធ្វើណៃមួយណាងមកធ្នោទៅក្រោយបាទឡើយណែជាប់រ៉ាសវានីតបាទសេងលីហើយជាប់រ៉ាសវានីតបាទលើបន្ទុកឡើង10បាទ10ទល់នឹង7បាទទូ10ទល់7បាទយើងក៏តន្ទឹងរង់ចាំផងដែរថាតើខាងម៉ាប់ឆ្វេងសវានីតហើយបងម៉ាប់អាចសងសឹកខាង4ខាងតាពេងដើរបានដែរឬក៏អត់បងប្អូនបាទដល់សេចទី1បាទខាងម៉ាប់ឆ្វេងចាញ់បាទមើលសេចទី2នេះម៉ាប់ឆ្វេងសងសឹកបានសម្រេចឬក៏អត់ណែស្វីមកហើយល្អមែនទេបាទឲ្យម៉ាប់ណាវាយទូលបរាមកទូប្រាសវានីតបាទវិញបាញ់ពីស្មាណាមកបន្ទុក7ទល់10តែមកលោកកណ្ដាលេស៊ីហើយបាទវិញទៅលោមែនទេបាទណាពីលោណាស់បាទលោណាស់នេះតើឲ្យណែចេញក្រៅបាទហើយបាទណាអង្គរមកជក់បាទឡើយស្វីបាទចាញ់ពីម៉ាប់ឆ្វេងបាទឆ្វេងទៅប្លង់ណាបាទហើយខ្សែត្រង់មកចូលកញ្ញាំបាទឡើយស្ដាំបោះអូហូមែនតើតែកោះតង្វាយបាទខ្លះណាហ្នឹងឯងទៅស្រួយទេមកចូលកញ្ញាំសវណ្ណិតបាទឡើយសវណ្ណិតបាទនេះវាយច្រកអូអូណាស់បាទបងរបែកបាំងសវណ្ណាតបាទឥឡូវបន្ទុកដាក់8ហើយបងប្អូនបាទឥឡូវនេះស្វីវាយចាញ់ពីណាងបាទបន្ទុក9ទល់នឹង10បងប្អូនប្រិមត្តបាទ9ទល់នឹង10ទីតើស្រួយមែនទេបាទចូលថ្នាក់សវណ្ណាតបាទឥឡូវសវណ្ណាតបាទនេះបាយបាយប្រាស់បាទបាយប្រាស់ចេញក្រៅ
ឡានទៅវិញមកចេញពីម៉ាប់ឆ្វេងមកវិញមកបងប្រិមិត្តឆ្វេងមកខ្សែត្រង់មកចូលកញ្ញាអាឡើយស្ដាំបាយបាយប្រាស់បាទបាយបាយប្រាស់វិញបាក់វិញវាយខ្សែត្រង់មករមនេះធ្ងន់មែនតើអាវិញវាយវិញម៉ាក់វិញណាមកចេញក្រៅបាត់ហើយនេះពីណាតើចូលថ្នាក់សវណ្ណនេះល្អណាស់បាទបាទឡើយសវណ្ណនេះនេះបោះល្អមែនតើអត់មានអ្នកចូលមកទេឯវិមាប់ឆ្វេងបងប្អូនប្រិមិត្តបាទបាទបាឡកដាលបាទបាឡកដាលបាទរវាងអេមាត់ណាងហើយនឹងបាទស្វីបាញ់ពីម៉ាប់ឆ្វេងមកមកក្រោះទេបងប្អូនបាទបន្ទូ11បាទ11ទួលនឹង9ធ្ងន់មែនទេឆ្លងសវានេះរវាយល្អមែនតើអាវាយល្អណាស់បងប្រមវិញបាទអញ្ញាតែចាប់ឆ្លងមកអញ្ញាចាប់ឆ្លក់ឆ្លងបាទបាទឡើយស្វីបាយពីម៉ាប់ឆ្វេងមកប្រុសទេបងប្អូនបាទបន្ទូ12ហើយបាទ12ទល់នឹង9បាទវាមកចូលកញ្ញាស្មាត់ណាងបាទឡើយស្មាត់ណាងណាស់អូជាប់ប្រាស់បាទជាប់ប្រាស់បាទចាក់ទៅគៀកគៀកមកបាទមកដែនមកដែនប៉ាសេនឹងចាក់ទៅគៀកគៀកមែនតើបាទឡើយនេះបន្ទូ13ហើយបងប្អូនបាទបន្ទូ13ហើយមកឆ្លងទៀតចុចអត់ទៅទេណាបើទៅក្រោយបាទបាល់ឆ្លងប៉ុន្តែយកបន្ទូអត់បានបាទសវណ្ណនេះចុចមកបាទដែនត្រង់ទៅវិញបាទបាទវិញពីណាងបាទទៅហើយមកចូលទៅសវណ្ណនេះយកអត់បានទេបាទស្វីទៅលឿនណាស់បាទលឿនណាស់បាទបន្ទូឡើង10ហើយបាទ10ទល់ឡើង13បាទវិញពីណាងទៅមកក្រោះទៀតណាចូលធ្នាក់មកឆ្វេងបាទទៅដបលើទេលោចុះអត់ដល់ទេបាទនេះបោះបាទស៊ីទៀតបាទអាបោះចូលស្វេងមកឆ្វេងសវណ្ណនេះចឹកតលាក់មកតែម្ដងបាទអូយបាទបាល់បន្ទូយកអត់បានទេបាទខាង4ខាង4ខាងតាពាំងដើកបាទពាំងដើកបាទវិញពីមកឆ្វេងមកកងតែបបលបាល់ឆាលឆាលឆាលមិនទៅបលោះណាទេបាទមកឆ្វេងបាទបន្ទូ13ទល់នឹង10បាទអត្រាវាអតៈបលេបាទហើយអេតោឲ្យប្រឡោះកណ្ដាលចេញក្រៅអេវិញមកឆ្វេងមកបើចូលថ្នាក់ញ៉ាបាល់ញ៉ាឡើងបោះទៅក្រៃបើចូលកញ្ញាមកឆ្វេងតែម្ដងណែបាល់ហើយណែមកឆ្វេងវាយជាប់ប្រាណែនអាជាប់ប្រាណែនតែម្ដងដាក់ប្រាប់ពីលេងចិត្តឆឹងតែម្ដងមកបងប្រិមត្តបាទឡើយស្វីវាយពីណាងបាទឲ្យបើចូលថ្នាក់មកឆ្វេងល្អមែនតើបាល់ហើយមកឆ្វេងមកឆ្វេងវាយបាយប្រាស់ចេញក្រៅពេលម៉ាប់ឆ្វេងមកមកចូលថ្នាក់ឆ្លងតែនេះលោតចុចបាទលោតចុចប៉ុន្តែឡើយសវេពីណាងបាទបាល់ដោបងប្អូនអត់ទូ10ទូ13អើចូលថ្នាក់ម៉ាប់ឆ្វេងល្អណាស់បាទបាទឡើយសវណ្ណនេះណែវាយចេញក្រៅបាត់ហើយសវណ្ណនេះអើវាយចេញក្រៅបាទបន្ទូ11បាទអូ11
ីស្វាត់ណាងចេញក្រៅបាទហើយបាទវាយចោះវាយចោះចេញក្រៅឡេសវីវាយចេញពីមកឆ្វេងមកវិញមកបងណាមកឆ្វេងមកខ្សែត្រង់មកចូលថ្នក់បាទហើយឲ្យមកណាងបោះម៉ាត់បាទបងមកបរិយោតបានទេបោះនៅខាងក្រោយអបាទវិញវាយចេញពីណាងតាពាំងដែរបងប្រិមិត្តបាទណាងទៅមកចូលថ្នក់ម៉ាត់ឆ្វេងបាទឡើយសវណ្ណិតបាននេះត្រាវាក្លៃល្អមែនទេវិញមកជួយអស់វិញមកបងមកទីបាន13បងនេះណាចូលថ្នក់វ៉ៃទូលប្រាស់បាទអូយអាយស្វាននេះបានជាប់ទេឡើងនេះវាពីណាងទៅវិញម្ដងបងប្អូនតាមបន្ទុក11ទល់3ទៅហើយណាចូលថ្នាក់ម៉ាប់ឆ្វេងបានឡើយស្វាននេះនេះបាយជាប់ណាស់មកម៉ាប់ឆ្វេងត្រង់បានលើឡើងហេបាយបាយប្រាក់បាទបាននេះបាល់ដូមករីម៉ាត់បាទបាល់ដូទូ13ទូ11មកហើយមកចូលកញ្ញាមូញ៉ាំល្អបាទហើយណាបោះមកម៉ាប់ឆ្វេងចូលយកដល់ហើយយកបន្ទូបាននេះបាទម៉ាប់ឆ្វេងវាយប្រឡោះល្អណាស់បាទបន្ទូឡើង14ហើយបាទបន្ទូ14ហើយបាទវិញបាទចេញពីម៉ាប់ឆ្វេងម៉ាប់បន្ទូ14ណាបងប្អូនបាទ14ទល់11បាទវាមកចូលថ្នាក់បាទឡើយស្ដាំវ៉ៃបាទចេញក្រៅបាទហើយបាទឥឡូវនេះខាងម៉ាប់ឆ្វេងសង្សឹកបានសម្រេចបងប្អូនប្រិមិត្តបាទបាទសង្សឹកបានសម្រេចដោយបន្ទូ15ទល់នឹង11ម៉ាប់ឆ្វេងសវណ្ណារបស់ម៉ាប់បឺរីបាទទូជ័យជំនះអរគុណបងប្អូនប្រិមិត្តបាទសម្រាប់ការតាមដានការទស្សនាទាំងអស់គ្នាបាទសូមអរគុណសូមអរគុណ